អត់ទេបងអូនរៀងហើយអត់ទៅបងអត់ទៅណាស្លាប់ដីណាដីអូននៅអូនអត់ទៅដីខាតទោះអូនញ៉ាំអត់ឯងនិយាយពាក្យថាអូនអត់មានលុយអូនអត់ទៅរកម៉ែទេខ្មាស់គេណាអត់ណាត់ម៉ែមែននេះចាំអត់ចាំចាំចាំនៅពេលដែលអូនអត់មានលុយអូនអាចទៅនៅមួយប្តីទ្រាំលំបាកប្តីវាយអូនឯងខ្មាស់គេបានគ្រប់ប្រភេទសុខចិត្តទ្រាំតែអត់លុយអត់ទៅជួបម៉ែទេខ្មាស់ម៉ែខ្ញុំចង់ដឹងថាម៉ែយើងស្រឡាញ់យើងប៉ុណ្ណាអត់គាត់ចង់មើលថែយើងខ្ញុំគាត់អត់ចង់ឃើញកូនគាត់លំបាកទេគាត់អត់ចង់ឃើញកូនគាត់យំទេគាត់អត់ចង់ឃើញកូនគាត់ត្រូវគេវាយទេខ្ញុំក៏នឹងចង់គិតខ្ញុំក៏នឹងចង់ថាឲ្យគាត់នេះទៅនៅមួយបងខ្ញុំប្របងខ្ញុំគាត់មានខ្ញុំនេះមិនល្អខ្ញុំអត់ចង់នៅដែរខ្ញុំចង់ឲ្យគាត់នៅហើយគាត់ទៅវត្តទៅវាយយ៉ាងគាត់នៅមួយខ្ញុំគាត់មើលទៅក្បីគោខ្ញុំឲ្យគាត់ទៅវត្តគាត់ទៅតែខ្ញុំអត់ចង់ឲ្យគាត់បាក់មួយខ្ញុំចឹងខ្ញុំចង់ឲ្យទៅនៅមួយបងខ្ញុំអើចង់ដឹងថាហេតុអីបានជាគាត់អត់ព្រមទៅនៅមួយបងអត់ឯងអត់ខ្ញុំដឹងថាគាត់ស្រឡាញ់ខ្ញុំខ្លាំងគាត់ព្រួយបារម្ភខ្លាចខ្ញុំហើយចិត្តញ៉ៃមកអូនប្រើបេះដូងញ៉ៃតិចមកកុំប្រើមាត់ញ៉ៃណាបាក់បេះដូងញ៉ៃតិចមើលដឹងហេតុអីបានគាត់អត់ព្រមទៅនៅជាមួយបងអត់ឯងអត់ខ្ញុំដឹងថាគាត់ស្រឡាញ់ខ្ញុំជាងស្រឡាញ់បងខ្ញុំព្រោះគាត់អត់ចង់ទៅនៅមួយបងខ្ញុំហ្នឹងព្រោះគាត់ហ្នឹងព្រោះគាត់អត់ចង់នៅមួយខ្លាចខ្ញុំបាក់វេទនាអញ្ចឹងព្រោះខ្ញុំនៅក្មេងពេកអត់ឯងដឹងតាទោះគាត់ប្រាប់ខ្ញុំដឹងដែរតែខ្ញុំធ្លាប់ប្រាប់គាត់ណាស់ដល់ថាម៉ែរបស់ម៉ែបាក់ខ្លាំងម៉ែទៅនៅបងទៅខ្ញុំចិត្តបាក់តែឯងម៉ែឯងក៏មកបាក់មួយខ្ញុំតែគាត់ថាគាត់ទៅតែគាត់ចង់នៅមួយខ្ញុំទោះបីបាក់វេទនាយ៉ាងណាក៏ចង់រស់នៅមួយកូនប្អូនមានលេខទូរស័ព្ទម្ដាយហ្នឹងហើយខ្ញុំថែសុំលេខទូរស័ព្ទតាក់តងតិចមកហើយតាក់តងធម្មតាឲ្យសុំម៉ាក់តិចមានលេខទូរស័ព្ទប្ដីខ្ញុំមានផងខ្ញុំអត់ខ្ញុំស្អប់ខ្ញុំអត់ចង់ស្គាល់លេខគេអត់អត់ចង់ស្គាល់អត់ទេតែចាំអត់ខ្ញុំអត់ចាំបងខ្ញុំចាំទៅលេខម៉ែខ្ញុំប្រាប់បងតាមខាងមកចាំលេខទូរស័ព្ទប្ដីអត់ខ្ញុំអត់ចាំទេប្ដីខ្ញុំចាំទៅលេខម៉ែខ្ញុំហ្នឹងហើយអូខេឥឡូវចាំតិចនឹងទៅតាក់តងតាមម្ដាយចំណាំអីតិចតួចអត់បងចង់សួរអាប្ដីអូនឯងហ្នឹងណាថាតើឥឡូវហ្នឹងគាត់គិតមិនប្ដីខ្ញុំនៅមួយម៉ែខ្ញុំហ្នឹងអញ្ចឹងអូតិចវាយធ្វើម្ដាយអូនឯងអត់ទេពុកពុកខ្ញុំនៅហ្នឹងហើយសន្តិសុខនៅឯផ្ទះបងអូមានអាខោន Facebook ប្ដីអូនឯងហ៎មានតើបងមានអ្ហ៎ឈ្មោះអីគេឈ្មោះណាឌីណាឌីទៅសរសអង់គ្លេសហ្នឹងក៏សរសឯងបងខ្មែរអសនដល់ស្រអាដល់ស្រអ៊ីសេជាប់គ្នាមែនអត់ឯងសេដកឃ្លាដាក់ដកឌីណាឲ្យដកឃ្លាឌីណាឌីទៀតណាឌីជាប់គ្នាហើយដកឃ្លាណាឌីជាប់គ្នាទៀតណាឌីជាប់គ្នាហ្មងមែនណារួចដកឃ្លាដាក់ឌីហ្មងមកណាដកឃ្លាឌីចាមិនទៀតអស់ឯងបងបណ្ដឹងតែពីម៉ាត់ហ្នឹងឯណោះណាដកឃ្លាឲ្យឌីណោះណាចាំអត់ក្រុមការងារបងឆែកមើលតិចយើងតាក់តងតែម្ដាយក៏ចូលហើយព្រមសូមចាំតិចអាឡូជំរាបសួរអ្នកមីងអាឡូជំរាបសួរអ្នកមីងចាំលីចាជំរាបសួរមីងចាមីងមីងម្ដាយបងប្អូនស្រីឈ្មោះថាអូអូនដល់ឯងឈ្មោះអូម្ដាយអូនប៉ានមែនមីងចាចាចាអ្នកមីងអ្នកមីងញ៉ាចាអឥឡូវអូនប៉ាន់គាត់មកវិទ្យុ ABC ហ៎មីងហៅមីងហៅមីងចាចាចាមីងហ្នឹងឯងឥឡូវអូនស្រីគាត់នៅវិទ្យុ ABC ហ៎មីងចាចាំតែគេនិយាយទៅខ្ញុំទៅដាក់តែអត់អីទេមីងអត់អីទេអត់អីទេចាំខ្ញុំសួរមីងគ្រាន់តែចាំឆ្លើយតបណាមីងណាចាអបកាន់មីងទេអបកាន់ទេអត់អីទេអបអូនស្រីអូនឯងស្គាល់អូនឯងស្ដាប់លឺសម្លេងដែរលឺតែបងលឺណោះហ្នឹងហើយមីងអាសុំសួរបន្តិចមីងដឹងរឿងពាក់ព័ន្ធនឹងកូនមីងត្រូវប្តីគាត់វាយធ្វើបាបអីណាមីងអបប្តីគេជប់ដែរចាសឹកចង់សួរថាមីងហងៃដឹងហ៎ថាកូនស្រីមីងហ៎ត្រូវប្តីវាយធ្វើបាបមីងដែរដឹងហ៎ចាំតែមិនចាំដឹងប៉ុន្តែខ្ញុំចង់ឲ្យដាក់មើលបីមើលឲ្យខ្ញុំចង់ដឹងដែរដែរវល់ងាយខ្ញុំចាមានដើរវល់ងាយនេះមិញទៅណាដែរឈ្មោះគាត់ចាំថ្ងៃចាំទៅមើលក្បីបាត់បាត់ឈ្មោះ
ចាំតែដាក់ឈ្មោះពុទ្ធសុំតើអ្នកមីងមីងអាយុប៉ុន្មានហើយអ្នកមីងចាំមកចិត្តហៅហើយអ្នកមីងចិត្ត60ឆ្នាំហើយនៅតែមើលកបីខ្លួនឯងទៀតដល់មីងចាហើយគាត់ចាំមានកូនណាចាខ្លួនឯងចាំមីងមានកូនទៅមួយតែមួយហ្នឹងណាមីងណាចាចាចាមីងចាអញ្ចឹងមីងខ្ញុំសុំសួរបន្តិចមើលមីងចង់សួរថាអញ្ចឹងរាល់ថ្ងៃហ្នឹងមីងគិតមិនដែរដែលប្តីរបស់កូនមីងវាយកូនប្រសាមីងវាយធ្វើបាបកូនមីងអញ្ចឹងណាមីងខ្ញុំថាចាបើសិនទីយុគមីងវាធ្វើបាបគឺទុកទៅទៅហើយកូអវិមាជោគឥឡូវគេនឹងគ្នាប្រកចែកដៃកូវាទៅវិញចោះចាចាអត់ដឹងចែកចែកគ្នាចាអូដែលមីងចង់ហៅកូនមីងត្រឡប់ទៅវិញហ្នឹងគ្រាន់តែចង់ឲ្យទៅប្តិតមេដៃលេងលេងប្រចាំទេណាមីងណោះចាហើយនេះមីអូនបានខ្ញុំវាបាក់ដល់ពីវាតែអញ្ចឹងវាបាក់ទៅវិញចាអញ្ចឹងមីងគ្រាន់តែចង់ឲ្យកូនត្រឡប់ទៅផ្ទះវិញហ្នឹងមិនមែនមានបំណងឲ្យទៅផ្សះផ្សាគ្នាទេឲ្យទៅប្តិតមេដៃប្រចាំចឹងហើយមីងចាចុះមីងលើសោនិយាយទូរស័ព្ទជាមួយនឹងមីអូនប្រាប់ថាខ្លាចគេប្តឹងផ្ដាល់យកលុយមិននោះមីងណាចាំនឹកឃើញថាវារត់ដៃវាមិនប្រាប់ថាធានធំធានក្រំថាខ្ញុំឯងប្តីខ្ញុំធ្វើបាបចាំមកចាំមកទៅចាតែវាទៅដល់ណោះទៅណោះមកទីត្រង់អីបើបងអីខ្ញុំនឹកឃើញថាបាក់ចាប់ចាស់ឯងអូខ្លាចខាងត្រង់នោះគេប្តឹងថាយើងនេះរត់ទៅមានសហាយមានអីអញ្ចឹងមីងណោះចាចាចាអូមីងលឺសោថាមីងធ្លាប់ដឹងថាកូនប្រសាមីងវាយកូនមីងដល់ថ្នាក់ត្រូវយកទៅប៉ែតដែរមីងហ៎យកទៅម្ដងអត់ដាប់ម៉ែនងាយកទៅម្ដងដែរចុះមិនមីងនៅតែឲ្យកូននៅរស់នៅមួយគេទៀតមីងរងឯណាគេសម្លាប់បាត់ទៅធ្វើម៉េចចាខ្ញុំថាបើទីមកទៅវាកូនវាថាវារៀងចាស់ហើយចារៀងហើយអត់មានវាថាតែនេះវាខ្ញុំថាចូលគ្នាកែគ្នាដែរណាចាវាថាបើវាក៏ថាបាយណាណៃក៏កំកំដងដែរចាមីងទៅវាមកទៅរកវាមកជប់មិត្តតែពរវាទឿលអរំបាត់ដែរចាចាតែមីងណាឥឡូវចែកកូនមីងនៅចិត្តខ្ញុំហ្មងមីងណាចាកូនមីងនៅចិត្តហ្នឹងឥឡូវមីងអាចនិយាយជាមួយកូនមីងបានព្រោះអរកូនមីងគាត់លែងចង់ទៅរស់នៅជាមួយបារះម្នាក់នឹងទៀតហើយចាអញ្ចឹងណាមីងហើយម្យ៉ាងទៀតដឹងថាមីងក៏បារម្ភពីកូនខ្លាំងណាស់ណោះមីងព្រោះគ្នានៅក្មេងមែនតើប៉ុន10ឆ្នាំក្មេងណាស់ចាខ្ញុំក៏មានគ្មានកូនចៃណាឡើងនៅជាមួយខ្ញុំដែរខ្ញុំក្បីបងបងខ្ញុំមានណាមើលចាមីងចាមីងចុះបើសិនជាចុះបើសិនជាកូនប្រសាមីងគេអត់ព្រមទៅផ្ទះវិញទេគេនៅនឹងឬយ៉ាងម៉េចមីងតែជាបែងគិនរកការខុសត្រូវគឺមិនគិតទៅវិញអូចង់ធ្វើម៉េចឲ្យលែងលះឲ្យដាច់ស្រេចទៅបានគេព្រមទៅវិញណាមីងណោះចាចាចាមីងចាមីងចាចុះបើកូនមីងទៅទៅទៅដល់លែងគេវាយធ្វើបាបទៀតទៅធ្វើម៉េចថាទៅថាទៅលែងគ្នាទេចាក៏ប៉ុន្តែទៅដល់ណាបើគេអត់បានលែងគេទៅដល់ខ្ញុំឃើញកូនមីងគេវាយទៀតទៅធ្វើម៉េចទៅមីងខ្ញុំវាយទេតែមនុស្សណាពេញគ្នាវាយយ៉ាងណាអូអត់ទេខ្ញុំបាយអត់ទេខ្ញុំលើកមុនមិនអីអូននិយាយមកម៉ែនៅនឹងស្ដាប់និយាយមកគាត់លើកមុនថាលេងដល់ពេលនេះទៅខ្ញុំគិតថាទោះបីយ៉ាងណាក៏គិតមិនលេងដែរគាត់ចិត្តងឹបនៅនៃភូមិសំរាមនោះចាគាត់និយាយចឹងណាមីងកូនប្រសាមីងនិយាយថាទោះងក់ក៏មិនលេងដែរនេះគិតមិនទៅអឺឆាញ់យើងឆាញ់យើងស្រេចទេចាមីងចុះឥឡូវកូនប្រសាមីងនៅចិត្តហ្នឹងហ៎ណាស់ឆាយយេទៅធ្វើការស្អប់ហើយចាយយំឡើងទៅកន្លែងផ្សេងបាត់ហើយណោះមីងណចាទៅធ្វើការគេទៅធ្វើការឲ្យគេបាត់ហើយចាំមីងគាត់នៅណាឥឡូវអត់នៅផ្ទះមីងទៀតណាអីចាំអាអាកូនប្រសាមីងអត់មកផ្ទះមីងណាអីអោមកឲ្យមីងឯងចេះឲ្យបាយហូបទៅអីអើយចាំធ្វើមកចាក់ដាច់អរិយកូនចាស់អូចាប់អត់ដាច់មួយកូនប្រសាដែរអញ្ចឹងចង់ផងឲ្យកូនទៅវិញហ្នឹងផងនៅរបៀបហ្មងខ្ញុំអត់តចាំចាំឲ្យខ្ញុំខ្ញុំទៅតា
ចាំពឹងផ្អែកគេមិនមិញរត់ថ្ងៃមិញពឹងផ្អែកទៅលើកូនប្រសាមិនទេចាំពឹងផ្អែក